ព្រឹត្តិសម្ងាត់ដែលក្រុមហាម៉ាស់បានធ្វើទៅលើប្រជាជនប៉ាឡេស្ទីនជាប្រចាំថ្ងៃអស់ជាច្រើនឆ្នាំមកនេះលោកយ៉ាយ៉ាស៊ីនវ៉ាដែលជាមេដឹកនាំក្រុមហាម៉ាស់បានគ្រប់គ្រងទៅលើកងកម្លាំងប៉ូលីសសម្ងាត់នៅក្នុងតំបន់កាសាដោយបានតាមដានយ៉ាងយកចិត្តទុកដាក់ទៅលើជីវិតប្រចាំថ្ងៃរបស់ប្រជាជនប៉ាឡេស្ទីនយោងតាមមន្ត្រីស៊ើបការសម្ងាត់និងការប្រមូលឯកសារផ្ទៃក្នុងដែលត្រូវបានពិនិត្យដោយកាសែត The New York Times កងកម្លាំងប៉ូលីសសម្ងាត់នេះត្រូវបានគេស្គាល់ថាជាសេវាកម្មសន្តិសុខទូទៅដែលបាននិងកំពុងធ្វើការឃ្លាំមើលនិងប្រមូលព័ត៌មានទៅលើយុវជនអ្នកកាសែតនិងជនណាក៏ដោយដែលហ៊ានចោទសួរពីការគ្រប់គ្រងរបស់ក្រុមហាម៉ាស់សេវាសន្តិសុខទូទៅនេះគឺផ្ដោតទៅលើបណ្ដាញអ្នកផ្ដល់ព័ត៌មានទូទៅនៅក្នុងតំបន់កាសាដែលមួយចំនួនរាយការណ៍អំពីអ្នកជិតខាងរបស់ពួកគេហើយប្រជាជនត្រូវបានបញ្ជូនទៅក្នុងឯកសារសុវត្ថិភាពសម្រាប់ហេតុផលផ្សេងៗដូចជាការចូលរួមក្នុងការតវ៉ាឬការសម្ដែងការរិះគន់ជាសាធារណៈចំពោះក្រុមហាម៉ាស់ក្នុងករណីខ្លះកំណត់ត្រាបានណែនាំថាអាជ្ញាធរថែមទាំងបានត្រួតពិនិត្យទៅលើបុគ្គលនានាដើម្បីពិនិត្យមើលថាតើពួកគេកំពុងមានទំនាក់ទំនងស្នេហាក្រៅអភិបាលដែលត្រូវបានចាត់ទុកថាមិនអាចទទួលយកបានដោយស្តង់ដារអភិរក្សនិយមរបស់ក្រុមហាម៉ាស់ក្រុមហាម៉ាស់ត្រូវបានគេទទួលស្គាល់ជាយូរមកហើយសម្រាប់ការគ្រប់គ្រងការគាបសង្កត់ទៅលើប្រជាជននៅក្នុងតំបន់កាសាហើយប្រជាជនប៉ាឡេស្ទីនជាច្រើនបានដឹងថាសកម្មភាពនៅក្នុងការរស់នៅប្រចាំថ្ងៃរបស់ពួកគេគឺត្រូវបានតាមដានយ៉ាងដិតដល់ទោះបីជាយ៉ាងណាក៏ដោយមានការបង្ហាញស្លាយចំនួន62ស្លាយដែលត្រូវបានគេរកឃើញនាពេលថ្មីៗនេះដោយស្ដីពីសកម្មភាពនៃសេវាកម្មសន្តិសុខទូទៅដែលត្រូវបានចែកចាយនៅប៉ុន្មានសប្តាហ៍ប៉ុណ្ណោះមុនពេលមានការវិប្រហារថ្ងៃទី7ខែតុលាទៅលើអ៊ីស្រាអែលដោយបានបង្ហាញឲ្យឃើញពីវិសាលភាពនៃការឈានទៅដល់របស់អង្គភាពនិងជំរៅនៃការឈ្លានពានចូលទៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់ប្រជាជនប៉ាឡេស្ទីនឯកសារផ្ទៃក្នុងបានបង្ហាញថាមេដឹកនាំក្រុមហាម៉ាស់ទោះបីជាអះអាងថាជាតំណាងប្រជាជននៅក្នុងតំបន់កាសាក៏ដោយក៏គ្មានការអត់ឱនចំពោះទម្រង់នៃការមិនពេញចិត្តឬការរិះគន់ណាមួយឡើយមន្ត្រីសន្តិសុខបានតាមដានពីក្រោយអ្នកកសែតនិងបុគ្គលដែលសង្ស័យថាមានអកប្បកិរិយាអសីលធម៌ដោយដែលបានកំណត់នៅក្នុងការបកស្រាយយ៉ាងតឹងរ៉ឹងរបស់ហាម៉ាស់ចំពោះច្បាប់អ៊ីស្លាមពួកគេបានធ្វើការដើម្បីដកចេញនូវមតិរិះគន់ចេញពីប្រព័ន្ធផ្សព្វផ្សាយសង្គមនិងវិភាសាអំពីយុទ្ធសាស្ត្រដើម្បីបង្ខូចកិត្តិយសដល់គូប្រជែងនយោបាយរបស់ពួកគេទម្រង់នៃការតវ៉ានយោបាយណាមួយគឺត្រូវបានចាត់ទុកថាជាការគំរាមកំហែងដល់ការគ្រប់គ្រងរបស់ពួកគេនិងមិនអាចអត់ឱនបាននោះឡើយជីវិតប្រចាំថ្ងៃនៅក្នុងតំបន់កាសាគឺមានការប្រកួតប្រជែងមិនគួរឲ្យជឿដោយសារតែមានសម្ពាធពីតែប្រជាជនបានប្រឈមមុខម្យ៉ាងវិញទៀតពួកគេត្រូវបានទទួលរងនូវការវិប្រហារដ៏ខ្លាំងក្លាពីសំណាក់អ៊ីស្រាអែលនិងការគំរាមកំហែងឥតឈប់ឈរនៃសកម្មភាពយោធារួមទាំងកងកម្លាំងជើងគោកនិងការវិប្រហារតាមអាកាសម្យ៉ាងវិញទៀតពួកគេគឺរស់នៅក្រោមការឃ្លាំមើលឥតឈប់ឈរនិងការគ្រប់គ្រងយ៉ាងតឹងរ៉ឹងរបស់ក្រុមហាម៉ាស់ដែលមិនទុកឲ្យពួកគេមានសេរីភាពក្នុងការបញ្ចេញមតិឬមិនពេញចិត្តនឹងអ្វីមួយនោះឡើយលោកអ៊ីហាហ្វាហ្វៀសជាអ្នកកសែតអាយុ51ឆ្នាំមកពីតំបន់កាសាបានចែករំលែកពីបទពិសោធន៍របស់គាត់ដែលត្រូវបានគេដាក់ឈ្មោះគាត់ថាជាអ្នកស្អប់ដ៏សំខាន់នៃចលនាក្រុមហាម៉ាស់នៅក្នុងឯកសារសម្ងាត់ដោយគាត់បានពិពណ៌នាថាយើងកំពុងរងការវិប្រហារពីភាគីទាំងពីរម្យ៉ាងវិញទៀតយើងប្រឈមមុខនឹងអំពើហិង្សានិងគ្រោះថ្នាក់ពីកងកម្លាំងកាន់កាប់ហើយមនុស្សដែលគួរតែការពារពួកយើងដូចជាអាជ្ញាធរមូលដ្ឋានពួកគេគឺកំពុងធ្វើដូចជាចោរហើយធ្វើឲ្យពួកយើងកាន់តែជឿចាប់កាន់តែខ្លាំងកាសែត The New York Times បានពិនិត្យឯកសារសម្ងាត់ដែលបង្ហាញពីប្រតិបត្តិការស៊ើបការសម្ងាត់មួយសម្ដៅទៅលើប្រជាជនប៉ាឡេស្ទីននៅក្នុងតំបន់កាសាក្នុងចំណោមឯកសារនេះមានឯកសារស៊ើបការសម្ងាត់ចំនួន7ដែលគ្របដណ្ដប់ទៅលើរយៈពេល7ខែចាប់តាំងពីខែតុលាឆ្នាំ2016ដល់ខែសីហាឆ្នាំ2023ឯកសារទាំងនេះបានផ្ដល់នៅផ្នែកមួយចំនួនដើម្បីចូលទៅក្នុងយុទ្ធនាការចារកម្មទ្រង់ទ្រាយធំខណៈដែលមន្ត្រីយោធាអ៊ីស្រាអែលទទួលស្គាល់ថាមានការកត់ត្រាអំពីប្រជាជនប៉ាឡេស្ទីនយ៉ាងហោចណាស់10,000នាក់នៅក្នុងតំបន់កាសា
យោងតាមប្រភពអនាមិកដែលដឹងពីការងាររបស់ក្រុមហាម៉ាស់បាននិយាយថាសេវានេះគឺជាស្ថាប័នសន្តិសុខដ៏មានឥទ្ធិពលមួយនៅក្នុងចំណោមស្ថាប័នសន្តិសុខដ៏មានឥទ្ធិពលចំនួន3នៅហ្គាហ្សារួមជាមួយនឹងចារកម្មយោធាដែលឃ្លាំមើលសកម្មភាពអ៊ីស្រាអែលនិងសេវាសន្តិសុខផ្ទៃក្នុងដែលជាផ្នែកមួយនៃរដ្ឋាភិបាលទទួលបន្ទុកកិច្ចការសំខាន់ៗលោកបាសេមណាអ៊ីមអ្នកនាំពាក្យរបស់ក្រុមហាម៉ាស់បាននិយាយថាមនុស្សដែលទទួលខុសត្រូវចំពោះសេវាសន្តិសុខទូទៅគឺមិនអាចតាក់ទងបាននោះទេនៅក្នុងអំឡុងពេលសង្គ្រាមជាមួយនឹងអ៊ីស្រាអែលមុនសង្គ្រាមក្រុមនេះមានមនុស្សប្រហែលជា856នាក់ជាមួយនឹងការចំណាយប្រចាំខែចំនួន 120,000 ដុល្លារនៅក្នុងមួយខែមនុស្សជាង160នាក់នៅក្នុងចំណោមមនុស្សទាំងនោះគឺត្រូវបានបងប្រាក់ដើម្បីផ្សព្វផ្សាយឃោសនារបស់ក្រុមហាម៉ាស់ដើម្បីធ្វើការផ្សព្វផ្សាយឃោសនារបស់ក្រុមហាម៉ាស់និងបើកការវាយប្រហារតាមអ៊ីនធឺណិតប្រឆាំងទៅនឹងដៃគូក្នុងប្រទេសនិងក្រៅប្រទេសស្ថានភាពរបស់អង្គភាពនាពេលបច្ចុប្បន្ននេះមិនត្រូវបានដឹងនោះទេដោយសារតែអ៊ីស្រាអែលបានវាយប្រហារយ៉ាងធ្ងន់ធ្ងរទៅលើសមត្ថភាពយោធានិងការគ្រប់គ្រងរបស់ក្រុមហាម៉ាស់អញ្ញាធិបតេយ្យស៊ើបការរបស់អ៊ីស្រាអែលជឿជាក់ថាលោកស៊ីនវ៉ាបានគ្រប់គ្រងដោយផ្ទាល់ទៅលើសេវាសន្តិសុខទូទៅនេះបើយោងតាមមន្ត្រីចារកម្មអ៊ីស្រាអែលចំនួន3នាក់ដែលបាននិយាយនៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះដោយសារតែពួកគេមិនត្រូវបានអនុញ្ញាតឲ្យពិភាក្សាអំពីបញ្ហានេះជាសាធារណៈពួកគេបាននិយាយថាការបញ្ចាំងស្លាយនោះគឺត្រូវបានរៀបចំឡើងសម្រាប់លោកស៊ីនវ៉ាដោយផ្ទាល់ថ្វីបើពួកគេមិនបាននិយាយអំពីរបៀបដែលពួកគេដឹងនោះក៏ដោយបទបង្ហាញនេះត្រូវបានគេលើកឡើងថាសេវាសន្តិសុខទូទៅគឺធ្វើការដើម្បីប្រជាជនការពារទ្រព្យសម្បត្តិនិងព័ត៌មានរបស់ក្រុមហាម៉ាស់និងគ្រប់គ្រងការសម្រេចចិត្តរបស់មេដឹកនាំរបស់ខ្លួនស្លាយខ្លះបាននិយាយអំពីការការពារមេដឹកនាំក្រុមហាម៉ាស់ឲ្យមានសុវត្ថិភាពខណៈពេលដែលអ្នកផ្សេងទៀតបានពិភាក្សាអំពីរបៀបបញ្ឈប់ការតវ៉ាដូចជាការតវ៉ាដែលបានហៅថាដូចជាការតវ៉ាមួយដែលគេហៅថាយើងចង់រស់ដែលបានធ្វើឡើងកាលពីឆ្នាំមុនដែលប្រជាជនមានការខកចិត្តចំពោះការមិនមានថាមពលប្រើប្រាស់គ្រប់គ្រាន់និងរបស់របរឡើងថ្លៃខ្លាំងរួមទាំងការខ្លំមើលគូប្រកួតប្រជែងដូចជាក្រុមជីហាត់អ៊ីស្លាមប៉ាឡេស្ទីនជាដើមហើយរឿងខ្លះដែលពួកគេបានធ្វើគឺគ្រាន់តែជានយោបាយធម្មតាដូចជាការចែករំលែកសារល្អៗអំពីក្រុមហាម៉ាស់ជាដើមកាលពីខែសីហាឆ្នាំមុនលោកអ៊ីហាប់ហ្វាហ្វីសដែលជាអ្នកកសែម្នាក់បានកំពុងធ្វើដំណើរទៅកាន់កន្លែងតវ៉ាហើយគាត់ត្រូវបានបញ្ឈប់ដោយមន្ត្រីស្លៀកពាក់ស៊ីវិល2នាក់ដោយពួកគេបានដកហូតយកទូរស័ព្ទរបស់គាត់ក្រោយមកគាត់ត្រូវបានគេសង្ស័យថាគាត់កំពុងមានទំនាក់ទំនងជាមួយនឹងមនុស្សគួរឲ្យសង្ស័យនៅក្នុងប្រទេសអ៊ីស្រាអែលរបាយការណ៍សន្តិសុខក៏បានលើកឡើងថាលោកហ្វាហ្វីសគឺជាមនុស្សអវិជ្ជមាននិងពុះពេញទៅដោយការស្អប់ខ្ពើមដែលតែងតែលើកពីចំណុចខ្វះខាតរបស់តំបន់ហ្គាហ្សាអ្វីដែលលោកខកចិត្តបំផុតនោះពួកក្រុមមន្ត្រីទាំងនោះបានប្រើទូរស័ព្ទរបស់គាត់ដើម្បីផ្ញើសារញញងទៅកាន់សហការីម្នាក់របស់គាត់ទង្វើនេះគាត់ជឿថាពួកគេកំពុងព្យាយាមធ្វើឲ្យគាត់មានជាប់ពាក់ព័ន្ធទៅនឹងអំពើបំពានសិលធម៌ជាធម្មតាអ្នកណាម្នាក់ដែលមិនត្រូវគ្នាជាមួយនឹងក្រុមហាម៉ាស់នោះពួកគេនឹងត្រូវបានគេដាក់ឈ្មោះថាជាអ្នកមិនជឿព្រះមិនស្មោះត្រង់និងជាមនុស្សមានបាបលោកក៏បានទទួលស្គាល់ថាបានគ្រប់គ្រងការតវ៉ានិងការរិះគន់ក្រុមហាម៉ាស់តាមបណ្ដាញអ៊ីនធឺណិតទោះបីជាយ៉ាងណាក៏ដោយលោកបានបំភ្លឺថាមនុស្សដែលគាត់តាក់ទងជាមួយនៅអ៊ីស្រាអែលនោះគឺជាជនជាតិប៉ាឡេស្ទីនដែលជាម្ចាស់អាជីវកម្មម្ហូបអាហារនិងសម្ភារអំពាក់ហើយគាត់បានជួយពួកគេជាមួយនឹងគណនីប្រព័ន្ធផ្សព្វផ្សាយសង្គមរបស់ពួកគេអ្នកវិភាគបានប្រៀបធៀបគោលដៅនៃសេវាសន្តិសុខទូទៅរបស់ក្រុមហាម៉ាស់ទៅនឹងសេវាសន្តិសុខនៅក្នុងប្រទេសដូចជាសេរីដែលបានប្រើអង្គភាពសម្ងាត់ដើម្បីបង្ក្រាបការមិនពេញចិត្តរបស់ខ្លួនទោះបីជាយ៉ាងណាក៏ដោយយុទ្ធសាស្ត្រដែលបានលើកឡើងនៅក្នុងឯកសារសវត្ថភាពគឺការចាប់ពីរត់ការបំផិតបំភ័យនិងការខ្លំមើលជាជាងអំពើហិង្សាលើរាងកាយអតីតមន្ត្រីចារកម្មយោធាអ៊ីស្រាអែលលោក Michael Milstein បានប្រដូចសេវាកម្មសន្តិសុខទូទៅនេះទៅនឹងក្រុមស្តាស៊ីនៃប្រទេសអាល្លឺម៉ង់ខាងកើតដែលតែងតែខ្លំមើលពលរដ្ឋរបស់ខ្លួនប្រជាជនប៉ាឡេស្ទីននៅក្នុងតំបន់ហ្គាហ្សារស់នៅក្នុងភាពភ័យខ្លាចនិងស្ទាក់ស្ទើរក្នុងការបញ្ចេញមតិមិនពេញចិត្តដើម្បីជៀសវាងនឹងបញ្ហាជាមួយរដ្ឋាភិបាលហាម៉ាស់
ការពិតនេះគឺផ្ទុយទៅនឹងសេចក្តីថ្លែងការណ៍ដែលបានធ្វើឡើងដោយមេដឹកនាំអ៊ីស្រាអែលដូចជាប្រធានាធិបតីអ៊ីសាក់ហឺសកដែលបានស្ដេចបន្ទោសប្រជាជននៅហ្គាហ្សាចំពោះការមិនក្រោកឈរប្រឆាំងទៅនឹងក្រុមហាម៉ាស់មុនការវាយប្រហារនៅថ្ងៃទី7ខែតុលាឯកសារសម្ងាត់បានបង្ហាញថាសេវាសន្តិសុខទូទៅមិនត្រឹមតែផ្ដោតទៅលើការបង្ក្រាបការមិនពេញចិត្តប៉ុណ្ណោះទេប៉ុន្តែថែមទាំងផ្ដោតទៅលើការពង្រឹងសន្តិភាពសង្គមបែបអភិរក្សនៅក្នុងតំបន់ហ្គាហ្សាផងដែរជាឧទាហរណ៍ពួកគេបានស៊ើបអង្កេតទៅលើព័ត៌មានមួយអំពីស្ត្រីដែលត្រូវបានចោទប្រកាន់ថាបានប្រព្រឹត្តអំពើអសីលធម៌ជាមួយនឹងម្ចាស់ហាងសម្លៀកបំពាក់ហើយរបាយការណ៍មួយទៀតបានពិពណ៌នាអំពីយុវជននិងស្ត្រីដែលប្រព្រឹត្តអំពើអសីលធម៌នៅក្នុងការិយាល័យអង្គការរំដោះប៉ាឡេស្ទីនទោះបីជាមិនមានភស្តុតាងនៃការប្រព្រឹត្តខុសត្រូវបានបង្ហាញនៅក្នុងសេចក្តីថ្លែងការណ៍ក៏ដោយក៏អាជ្ញាធរនៅតែចេញបញ្ជាឲ្យចាត់វិធានការភ្លាមៗឯកសារទាំងនេះក៏បានបង្ហាញថាក្រុមហាម៉ាស់មានការសង្ស័យទៅលើអង្គការបរទេសនិងអ្នកកសែតជាឧទាហរណ៍ពួកគេបានតាមដានយ៉ាងដិតដល់នៅសកម្មភាពរបស់នាយកព័ត៌មានជនជាតិហូឡង់ម្នាក់ក្នុងអំឡុងពេលដែលនាងធ្វើទស្សនកិច្ចទៅកាន់ជំរំតវ៉ាមួយនៅក្នុងឆ្នាំ2018ដោយបានកត់សម្គាល់ពីព័ត៌មានលម្អិតដូចជាម៉ាករថយន្តនិងស្លាកលេខរបស់នាងលោកអ៊ីហាប៉ាហ្វីសដែលជាអ្នកកសែតដែលបានលើកឡើងមុននេះបានប្រឈមទៅនឹងការតាមដានពីអាជ្ញាធរសូម្បីតែក្នុងអំឡុងពេលសង្គ្រាមក៏ដោយគាត់បានរៀបរាប់អំពីបាតុភូតមួយដែលកាមេរ៉ារបស់គាត់ត្រូវបានរឹបអូសដោយកងកម្លាំងសន្តិសុខបន្ទាប់ពីគាត់បានថតទៅលើពួកគេកំពុងវាយប្រហារទៅលើមនុស្សនៅក្នុងហាងនំប៉ាំងមួយពេលដែលគាត់បានប្តឹងទៅមន្ត្រីរដ្ឋាភិបាលគាត់ត្រូវបានគេប្រាប់ឲ្យឈប់រីកានិងចាត់ប្រកាន់ពីបទបង្កអស្ថិរភាពទៅក្នុងគាត់ក៏បានសម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះការគ្រប់គ្រងរបស់រដ្ឋាភិបាលនិងផលប៉ះពាល់របស់ពួកគេទៅលើជីវិតប្រជាជននៅក្នុងតំបន់កាសា